ទេសាភិបាលធនធានជាតិនៅកម្ពុជានិងធនធានជាតិរដ្ឋវៀតណាមបានຈັດតពកិច្ចសម្ពោធការទ្វេភាគីរវាងធនធានជាតិទាំងពីរនាពេលកន្លងមកជាការរួមចំណែកយ៉ាងសំខាន់ទៅដល់ការរីកចម្រើននៃវិស័យធនធានជាតិនិងសេដ្ឋកិច្ចនៅក្នុងប្រទេសទាំងពីរនេះគឺជាការអះអាងប្រកបដោយមោទនភាពរបស់អាដាមជាចាន់តូទេសាភិបាលធនធានជាតិនៅកម្ពុជានិងលោកជំទាវងូធៀនធីហុងទេសាភិបាលធនធានជាតិរដ្ឋវៀតណាមនៅក្នុងកិច្ចប្រជុំទ្វេភាគី តាមរបាយការណ៍អនឡាញកាលពីរសៀលថ្ងៃទី9ខែធ្នូឆ្នាំ2020សូមបញ្ជាក់ថាប្រជុំគ្វីភិក្ខីរវាងធនីគាកណ្ដាលទាំងពីរនេះត្រូវបានរៀបចំធ្វើជារៀងរាល់ឆ្នាំក្នុងគោលបំណងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងមិត្តភាពរវាងធនីគាកណ្ដាលទាំងពីរហើយសម្រាប់កិច្ចប្រជុំលើកនេះបានប្រព្រឹត្តទៅប្រកបដោយភាពជោគជ័យនិងផ្លែផ្កា ក្រៅពីថ្នាក់ដឹកនាំធនាគារកម្ពុជាទាំងពីរបានពិភាក្សាផ្លាស់ប្តូរច្បាប់លើស្ថានភាពសេដ្ឋកិច្ចនិងធនាគារនៃប្រទេសទាំងពីរនិងបានវិដំណាយខ្ពស់ចំពោះวัฒนភាពនៃកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងធនាគារកម្ពុជាទាំងពីរដែលជាការរួមចំណែកយ៉ាងសំខាន់ទៅដល់ការរីកចម្រើននៃវិស័យធនាគារនិងសេដ្ឋកិច្ចក្នុងប្រទេសទាំងពីរកម្ពុជាវៀតណាម កិច្ចប្រជុំប្រចាំឆ្នាំលើកនេះដែរក៏បានកំណត់ទិសដៅការងារអន្តរជាតិនិងបន្ទតកិច្ចសហប្រតិបត្តិការក្រោបអនុសាសយូកយល់ដែលបានធ្វើបច្ច័យបនកម្មកាលពីខែគຸមភៈឆ្នាំ2017ក្នុងការបង្កើនវិសាលភាពឬការផ្លាស់ប្តូរប័ត្រពិសោធន៍និងព័ត៌មានទៅវិញទៅមកសម្រាប់ពង្រឹងកិច្ចសហប្រតិបត្តិការលើការងាររួមគ្នាដូចជាទៅលើការទ្រុតផលិតឬធនធានគីដែលមានប្រតិបត្តិការឆ្លងដែននៅក្នុងប្រទេសទាំងពីរនិងការអភិវឌ្ឍការតបជួបប្រព័ន្ធទូត ព្រមទាំងការអភិវឌ្ឍធនធានមនុស្សផងដែរនៅក្នុងឱកាសនៃកិច្ចប្រជុំនេះដែរលោកជំទាវទេសាភិបាលទនីគាររដ្ឋវៀតណាមបានកោតសរសើរទៅដល់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការដោះស្រាយបាននូវស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចតាមរយៈការដោះស្រាយបាននូវស្ថិរភាពថ្លៃនិងអត្រាពឌុះប្រាក់និងពង្រឹងស្ថិរភាពប្រព័ន្ធធនគារបានយ៉ាងរឹងមាំព្រមទាំងអាចគ្រប់គ្រងការរីករាលដាលនៃជំងឺកូវីដ -19 បានយ៉ាងល្អប្រសើរ នៅក្នុងឋានៈជាទេសាភិបាលអាដាមទេសាភិបាលជាចាន់តូក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលវៀតណាមដែលកន្លងមកនេះបានផ្ដល់បុត្របានផ្ដល់នៅអាហារូបករណ៍តាមរយៈទនីគីរដ្ឋវៀតណាមដល់មន្ត្រីជំនួយគីជាតិនៅកម្ពុជាទៅសិក្សាថ្នាក់អនុបណ្ឌិតនិងបណ្ឌិតនៅប្រទេសវៀតណាមថែមទៀតផង